អ្នកគ្រូអើយខ្ញុំមិនដែលចេះជឿលើអារឿងវត្ថុមង្គលអីហ្នឹងទេប៉ុន្តែឥឡូវនេះគឺថាជាប់ស្នេហ៍នៅលើវត្ថុមង្គលរបស់អ្នកគ្រូហើយបើមិនជាប់មិនបងប្អូនចាបើចឹងអីនេះចាចឹងកូនកូនទាំងអស់គ្នារាល់ការជាវត្ថុមង្គលពីខាងអ្នកគ្រូអ្នកគ្រូតែតែប្រាប់ថាទៅអូសមើល feedback ពីព្រោះនឹងហើយគឺជាទំនុកចិត្តចាំងចាក់ស្ដែងកុំឲ្យអ្នកគ្រូឆ្លើយចម្រើយគ្មានអីក្រៅពីថាល្អហើយប្រកែអ្នកលក់ណាក៏ថាបែបហ្នឹងដែរអត់មានអ្នកណាប្រអាប់របស់ខ្លួនឯងត្រូវអត់ចាញ់អញ្ចឹងចាក់ស្ដែងកូនកូនទៅមើលមើលចាជឿជាក់ពេលណាចាំជឿពេលហ្នឹងមិនថាឈុតស្នេហ៍មិនថាឈុតមុខរបរការងាររស់ស៊ីឈុតលើករិស័យកាត់ឆុងចាកាត់គ្រោះក៏ដូចជាឈុតផ្សេងផ្សេងចាឈុតឡើងតំណែងឈុតឲ្យគេសងលុយឈុតដកបំណុលអីចាអាចទៅមើលនៅក្នុង feedback បានចាដូចអ្នកគ្រូនិយាយចឹងជឿជាក់ពេលណាចាំជឿពេលហ្នឹងហើយរាល់ការ chat ទៅកាន់អ្នកគ្រូគឺ chat ទៅដល់ប្រាប់ពីឆ្នាំមុខរបរហើយនឹងតម្រូវការថាកូនចង់ឲ្យវត្ថុមង្គលជួយទៅលើរឿងអ្វីអ្នកគ្រូនឹងបង្ហាញឈុតពីព្រោះតម្លៃមានស្រាប់ស្រាប់តែម្ដងចាមិនថានៅក្នុងប្រទេសនៅក្នុងក្រៅប្រទេសគឺត្រូវតែវេបច្ច័យមុនទើបអ្នកគ្រូរៀបចំសិទ្ធិឲ្យបានឲ្យកូនកូនទាំងអស់គ្នាហើយអ្វីដែលកាន់តែពិសេសអ្នកគ្រូសូមបញ្ជាក់បន្តិចបើបងប្អូន chat ទៅអ្នកគ្រូខ្ញុំចង់ទាយក្រៅមកអ្នកគ្រូមិនទទួលទាយទេដោយសារអ្នកគ្រូអតិជនច្រើនគ្រាន់តែដាក់ឲ្យជាវត្ថុមង្គលតប chat សមិនទាន់ផងកូនកូនដែល chat ទៅដឹងហើយចាអញ្ចឹងបើសិនជាឲ្យអ្នកគ្រូទូទាយទៀតគឺពិបាកចាអត់មានពេលទេចាអញ្ចឹងអរគុណកូនកូនទាំងអស់គ្នាចាមើលទាំងអស់គ្នាទៅចានេះបងស្រីសម្ដីរបស់គាត់ប៉ិតតែម្ដងថាអើយមិនដែលចេះជឿទេតែឥឡូវវិញហ៎ឥឡូវមកថែមឈុតទៀតហើយចាតែឈុតអីទៅអ្នកគ្រូអត់ប្រាប់ទេសុំអ៊ូបសិនចឹងអ្នកគ្រូទៅកូនកូនណាចានេះផុសតាងចា។